សួស្តីបងប្អូននេះគឺជាតារាងតម្លៃនិងរបៀបបង់លុយនៃការទិញគម្រោងទីក្រុងខុនដូទិជាកម្មហើយនិងផ្ទះសូបហៅទិជាកម្មណាដូច្នេះសម្រាប់គម្រោងទី1ការបើកលក់ដំបូងនេះរយៈពេល4ថ្ងៃណាគឺពីថ្ងៃទី12ខែ12ដល់ថ្ងៃទី16ខែ12បើសិនជាបងប្អូនកក់បានក្នុងចន្លោះ4ថ្ងៃហ្នឹងគឺបងប្អូននឹងទទួលបាន promotion ពិសេសមែនទែនណាគឺទី1ខ្ញុំនឹងធ្វើប្លង់រឹងជូនដោយមិនគិតលុយព្រីតែម្ដងប្លង់រឹងហ្នឹងខ្ញុំឆែកមើលអស់ខ្ទង់ជិត2000ដុល្លារណាតែខ្ញុំនឹងចាញ់លុយឲ្យហ្វ្រីទី2កិច្ចសន្យាដល់មេធាវីដែលគូខាងខ្ញុំចាញ់លុយឲ្យបងដែរគឺហ្វ្រីដែរទី3យើងនឹងមានការបញ្ចុះតម្លៃពិសេសច្រើនរហូតដល់4999ដុល្លារសម្រាប់មួយយូនីតណាហើយការលក់នេះគឺយើងលក់តែពីអាគារទេជំហានទី1ហ្នឹងជាមួយនឹង promotion ពិសេសហ្នឹងណាដូច្នេះបងប្អូនទិញមុនសរុបទៅមានតែ360បន្ទប់360បន្ទប់យូនីតទេណាបងប្អូនទិញមុននឹងបានយូនីតល្អល្អមុនដែលនៅទីតាំងខ្ពស់ខ្ពស់មុនណាអូខេឥឡូវនេះរបៀបបង់លុយណាដូច្នេះទិញខុនដូទិជាកម្មឥឡូវយើងនឹងមានរង្វាន់ចាប់ឡងរវាឆ្នាំ2017មួយគ្រឿងដែរណាសម្រាប់គម្រោងរបស់យើងទៅលើការទិញពីអាគារដំបូងនេះណាអូខេជំហានទី1យើងចាប់ដើមមើលទៅនេះការបង់លុយរបស់យើងវាមានជំរើសបង់ប្រាក់ដាច់បង់ដាច់ភ្លាមបងមុន 75% បងមុន 50% បងមុន 25% បងមុន 10% និងបងមុន 5% អាហ្នឹងគឺជម្រើសដែលបងចង់បងមុនកក់មុនបងមុននិយាយទៅណាតែជម្រើសចាប់ពីលេខ7មកគឺអត់មានលុយកក់អត់មានបងមុនទាំងអស់គឺយើងបងរំលោះ 100% យកដោយគ្មានការប្រាក់គ្មានប្រាក់កក់នៅត្រង់នេះណាដូច្នេះឥឡូវខ្ញុំចាប់ដើមពីចំណុចដែលយើងបងមុនដាច់សិនខុនដូហ្នឹងគឺទំហំ4x6ស្មើ24ម៉ែត្រការ៉េណាដែលតម្លៃយើងលក់ពេញតែម្ដងគឺ19,999ដុល្លារហើយអាគារមួយមានកម្ពស់6ជាន់មានទំហំក្បាល16ម៉ែត្រគុណនឹង60ម៉ែត្រដូច្នេះតម្លៃពេញគឺ19,999ដុល្លារណាអូខេឥឡូវបើសិនជាបងប្អូនសម្រាប់ចិត្តទិញថាជ្រើសរើសជម្រើសទី1គឺបងប្អូនបងដាច់ភ្លាមទាំងស្រុងតែម្ដងគឺខាងខ្ញុំចុះឲ្យច្រើនមែនទែនហ្វ្រីប្លង់រឹងហ្វ្រីកិច្ចសន្យាចុះថ្លៃជូន4,999ដុល្លារភ្លាមណាដូច្នេះបងប្អូនបងដាច់ភ្លាមបងប្អូនបងតែ15,000ដុល្លារទេចំណេញ4,999ដុល្លារហើយបានផ្លង់រឹងបានកិច្ចសន្យាហ្វ្រីទៀតបានមកកាផ្លេណាទី2បើបងប្អូនចង់យកជម្រើសមួយគឺបងមុន 75% បងមុន 75% គឺខ្ញុំចុះជូនបងប្អូន4,499ដុល្លារហ្វ្រីផ្លង់រឹងហ្វ្រីកិច្ចសន្យាដែរដូច្នេះបានន័យថាតម្លៃ19,999ហ្នឹងនៅសល់តែ15,500ដុល្លារទេណាដូច្នេះបងមុនគឺត្រូវបងមុន 75% ស្មើនឹង11,625ដូច្នេះបើសិននេះបងជ្រើសរើសជម្រើសបងមុន 75% បងមុន11,625ណាហើយនៅសល់3,800ជាងបងប្អូនអាចបងរំលោះជា20ខែក៏បានជា40ខែក៏បានណាបើយើងចាយជាថ្ងៃមួយថ្ងៃតែ3ដុល្លារជាងទេណាដែលសម្រាប់ជម្រើសអ្នកដែលបងលុយមុន 75%បន្ទាប់មកបង់មុន 50% គឺបងប្អូននឹងបានចុះតម្លៃរហូតដល់ 4,000 ដុល្លារដូច្នេះតម្លៃខុនដូយើងនៅសល់តែ 15,900 ដុល្លារជាងទេណាដូច្នេះបងប្អូនបង់ដំបូងបង់តែ 7,000 ដុល្លារនេះទេណានៅសល់ 7,000 ជាងទៀតបងប្អូនអាចរំលោះ20ខែក៏បាន40ខែក៏បានសេចក្ដីនៅជម្រើសទី3គឺបង់មុន 25% បងប្អូនក៏ទទួលបានការចុះតម្លៃដែរគឺចុះរហូតដល់ 3,500 ដុល្លារណាគឺនៅសល់16,000ដុល្លារជាងបងប្អូនបង់មុនត្រូវបង់ 25% ស្មើនឹង4,000ដុល្លារជាងហើយនៅសល់12,000ដុល្លារជាងបងប្អូនអាចបង់20ខែក៏បាន40ខែក៏បានណា
ឬមួយបង់ជាងថ្ងៃក៏បានជម្រើសនេះតើបងអ្នកបង់មុន 10% ខ្ញុំចុះឲ្យ $3,000នៅសល់ប៉ុណ្ណេះបន្តមកបង់ដំបង1000ជាងទេតើបងនៅសល់15000ទៀតគឺបងប្អូនកន្លែងនេះគឺបង់ដំបងណាបើបងប្អូនចេះបង់មុន 10% បានអ្នកបង់ដំបង1600ជាងបងប្អូនបានចុះថ្លៃ$3,000ណាតើបងនៅសល់15000ជាងគឺបងប្អូនអាចរំលង20 40ខែឬរំលងជាងថ្ងៃសម្រាប់បងប្អូនដែលបង់មុន 5% បង់មុន 5% គឺខ្ញុំចុះថ្លៃដែរគឺចុះ $2,500 ដុល្លារដូច្នេះបានន័យថាតម្លៃ unit របស់បងគឺនៅសល់តែ17000ជាងទេណាដូច្នេះបងបង់មុនតែ800ដុល្លារជាងទេឃើញទេលក្ខជំរើសនេះល្អបន្តមកអនុសារប៉ុណ្ណេះបងប្អូនអាចបង់ទៅ20ខែឬបង់ជាងថ្ងៃអូខេឥឡូវចាប់ពីលេខ7មកគឺអត់មានបង់មុនទេអត់ចាំបាច់កក់សោះប៉ុន្តែចែកចេញជា3ជំរើសគឺបងប្អូនអាចយករូបមុនបង់ជាខែបង់កន្លះខែម្ដងឬបង់ជាថ្ងៃឥឡូវបើសិនជាបង់ជាខែគឺបងប្អូនទទួលបានចុះ2000ដុល្លារបើយកជំរើសបង់ជាខែបង់ម្ដងមួយខែម្ដងមួយខែហ្មងអត់មានកក់ទេអាហ្នឹងបើបងយកជំរើសបង់លុយជាខែខ្ញុំជូនបង់2000ដុល្លារបានន័យថាមួយយូនីតនៅសល់តែ17999ទេដូច្នេះប្រាក់កក់ដំបូងគឺអត់មាន0ពួកអត់មានកក់ទេណាដូច្នេះតម្លៃនៅសល់17999បងបង់ជាខែបងអាចបង់ជាជំរើស20ខែឬ40ខែបើ40ខែមួយខែតែ449ដុល្លារទេណាអានឹងបង់ជាខែមួយខែ449ដុល្លារបើអ្នកខ្លះយកជំរើសបង់ជាកន្លះខែម្ដងបង់ជាកន្លះខែម្ដងគឺគាត់ទទួលបានការ discount រហូតដល់1500ដុល្លារហើយតម្លៃខុនដូគាត់នៅសល់តែ18000ជាងទេអត់មានលុយគាត់ដូចគ្នា18000ជាងបងអាចបង់ជា20ខែឬ40ខែបើបង់ជាកន្លះខែបងបង់រហូតដល់80ដងបានន័យថាកន្លះខែបងម្ដងកន្លះខែបងម្ដងដូច្នេះបើសិនជា80ដងគឺយើងយក40ខែចែកជា2គឺមួយខែបងម្ដងបងបងតែ230ជាងទេណាកន្លះខែបងម្ដងកន្លះខែបងបងបងម្ដង230ជាងណាជម្រើសចុងក្រោយគឺជម្រើសបងរាល់ថ្ងៃបងរាល់ថ្ងៃបើសិនជាបងប្អូនទិញនៅចន្លោះពីថ្ងៃ12ដល់ថ្ងៃ16ហ្នឹងគឺបាន promotion ដូចគ្នាគឺបានចុះតម្លៃ 10% 1000ដុល្លារ free ផងរឹង free កិច្ចសន្យាដូច្នេះតម្លៃខុនដូបងនៅសល់តែ18000ដុល្លារជាងទេណាហើយបងបងជាថ្ងៃគឺមួយថ្ងៃនេះកន្លែងនេះណាគឺមួយថ្ងៃបង15ដុល្លារគឺយើងបង1266ថ្ងៃណាបងមួយថ្ងៃតែ15ដុល្លារទេ1266ថ្ងៃចប់អូខេខ្ញុំនិយាយពីជម្រើសបងជាថ្ងៃលេខ9ណាមួយថ្ងៃ15ដុល្លារហ្នឹងណាជម្រើសបង់ជាថ្ងៃយើងមាន4វិធីទៀតដូចខាងក្រោមណា1 2 3 4នេះទី4នេះទី1បើសិនជាបងមានលទ្ធភាពបងតិចម្នាក់ឯងហ្មងបងជាថ្ងៃគឺមួយថ្ងៃ60000រៀលប្លង់រឹងគេចេញមកឈ្មោះបងម្នាក់ឯងតែម្ដងណាតែបើបងអត់សូវមានលទ្ធភាពបងអាចជ្រើសរើសយកជម្រើស2នាក់បានន័យថាមួយថ្ងៃបងបង់តែ30000រៀលឯងប្លង់រឹងចេញមកឈ្មោះបងនិងឈ្មោះដៃគូបងប្លង់រឹងអាចដាក់ឈ្មោះបាន2នាក់ទី3បើបងយកជម្រើសបងជាថ្ងៃដែរតែបងមានលទ្ធភាពទៅ20000រៀលឯងបានន័យទៅការមនុស្ស3នាក់ទៅឯងដូច្នេះប្លង់រឹងចេញមកគឺនឹងត្រូវជ្រើសតាំងតំណាង2នាក់នៅក្នុងចំណោម3នាក់ហ្នឹងបន្ទាប់មកយើងភ្ជាប់កិច្ចសន្យាមេធាវីដើម្បីភ្ជាប់បញ្ជាក់ថា3នាក់ហ្នឹងជាម្ចាស់ខុនដូហ្នឹងណាទៅតាមផ្លូវច្បាប់ជម្រើសទី4របស់បងប្អូនអត់លទ្ធភាពមែនទែនបងប្អូនបង់មួយថ្ងៃ10000រៀលគឺត្រូវការ6នាក់ណា6នាក់ហ្នឹងគឺប្លង់រឹងជ្រើសរើសតំណាងតែ2នាក់ទេបន្ទាប់មកកិច្ចសន្យាមេធាវីដើម្បីភ្ជាប់ទាំងស្រុងទាំងអស់គ្នាណានៅក្នុងចំណុចនេះដូច្នេះអ្វីដែលខ្ញុំចង់ជំរុញខ្ញុំចង់ជំរុញឲ្យបងប្អូនកក់ឲ្យបានលឿនព្រោះចំនួនខុនដូយូនីតយើងមានតែ360យូនីតទេហើយការផ្ដល់សិទ្ធិជូនពិសេសយើងគឺមានតែថ្ងៃ12ដល់ថ្ងៃ16ទេណា
ដែល free ផងរឹង free កិច្ចសន្យាហើយជាមួយនឹងការបញ្ចុះតម្លៃរហូតដល់ $4,999 ដុល្លារណាហើយទី2បើសិនជាមានលទ្ធភាពបងប្អូនគួរតែជ្រើសរើសជម្រើសដែលអាចបង់ម្នាក់ឯងបាន60,000 រៀលឬ2អ្នកពីព្រោះកាលណាបងប្អូនបង់ប្រឹងប្រែងកាន់តែខ្លាំងចំនួនបងប្អូនថ្ងៃក្រោយក៏បានខ្ពស់ដែរណាខ្ញុំឧទាហរណ៍ថ្ងៃក្រោយ3ឆ្នាំក្រោយសាងសង់រួចខុនដូហ្នឹងយើងប្រមូលសំបុកជាកម្មបាន200គីឡូខ្ញុំឧទាហរណ៍ណាមកអគារដូច្នេះយើងគន់នឹងតម្លៃថោកបំផុតលើទីផ្សារគឺ700ដុល្លារគឺយើងបាន140,000ដុល្លារ140,000ដុល្លារចែក1កាឡាផ្ទៃសរុបនៃអគារហ្នឹងគឺ5760ម៉ែត្រការ៉េអគារហ្នឹង6ជាន់ហ្មងណាគឺអគារ6ជាន់16ម៉ែត្រគុណ60ម៉ែត្រស្មើនឹង960ម៉ែត្រការ៉េមួយជាន់គុណនឹង6ជាន់ទៅចាញ់ហើយ5760ម៉ែត្រការ៉េដូច្នេះយើងយកចំនួនសរុបចែកជាមួយនឹងចំនួនការ៉េសរុបយើងឃើញហើយគឺចំនួន 24.3 ដុល្លារក្នុង1ម៉ែត្រការ៉េបានន័យថាបើមួយខែយើងរកបាន140,000ដុល្លារបងប្អូនទទួលបាន24.3ដុល្លារក្នុង1ម៉ែត្រការ៉េដូច្នេះអគារបងប្អូនមួយយូនីតមាន24ម៉ែត្រការ៉េទេដូច្នេះបងយក 24.3 គុណនឹង24ដុល្លារទៅគឺឃើញបងទទួលបានក្នុងមួយបន្ទប់584ដុល្លារដូច្នេះនេះជាចំនួនតិចទេណាបើសិនជាទៅថ្ងៃក្រោយអគារហ្នឹងបានយូរបន្តិច5ឆ្នាំ10ឆ្នាំចំនួនបងប្អូនអាចហក់រហូតទៅដល់1000 2000ដុល្លារបានច្រើនមែនទែនណាអូខេចឹងអរគុណសូមបងប្អូនព័ត៌មានលម្អិតសូមឆាតមកខ្ញុំឬមួយក៏តេមកខ្ញុំផ្ទាល់ណាក្រុមការងារយើងនឹងរៀបចំការងារនឹងជួយបងប្អូនបាទអរគុណ